បាទអានេះបាទចេញអាវចំនួន 20 អាវបាទជូនបងប្រុសបាទចុងភៅនៅខាងស្រុកបតីបាទខេត្តតាកែវដែរគឺគាត់បានកំងអាវពីរោងពុំយើងខ្ញុំចំនួន 20 អាវជូនពួកបងមានតិជនច្រើនច្រើនហើយបងប្អូនមានតម្រូវការតេតងនឹងធ្វើមហូបការបាទគាត់គឺគាត់ផ្នែកចុងភៅគឺគាត់មានទទួលបាទធ្វើមហូបការជប់លៀងផ្សេងផ្សេងមានតុករោងមីក្រូម៉ាស៊ីនភ្លើងភ្លើងប្រពៃណីនិងភ្លើងអូខេអីបងប្អូនមានតម្រូវការតេតងតាមលេខ4ខ្សែនេះបងបងប្អូនហើយចំពោះបងប្អូនមានតម្រូវការតេតងនឹងបោះពុំអាវយឺតគឺយើងខ្ញុំមានទទួលធ្វើបាទអាវកមូលនិងអាវកបើកបាទតម្លៃទូទៅមែនទែនបាទសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុងបាទ25ខេត្តក្រុងបាទតាមរយៈក្រុមហ៊ុនដឹកជញ្ជូនមានសុវត្ថិភាពមិនខ្លាចបាត់បង់របស់បងប្អូនទេហើយប្រភេទអាវនេះគឺជាប្រភេទអាវសាច់ល្អបាទសាច់លេខ1ជាប្រភេទសាច់ដែលមិនចេះហើពណ៌មិនស្លេកពណ៌មិនយារពណ៌បាទមិនយារមិនអីទេចាំបងប្អូនអាចតំណែងលេខទូរស័ព្ទនៅលើ description បាទរបស់ខ្ញុំបាទអរគុណច្រើនបាទហេងជាមួយនឹងម៉ូយទាំងអស់គ្នាបាទអរគុណ